បើចំណែកឯប្រធានសមាគមឱសថការីកម្ពុជាគឺបានណែនាំទៅដល់ឱសថការីនៅទូទាំងខេត្តតាកែវត្រូវប្រកបនៅអាជីពមួយនេះអភិវឌ្ឍខ្លួនឲ្យមានចំណេះដឹងផ្នែកឱសថស្ថានមួយដល់ពិតប្រាកដជាពិសេសត្រូវសិក្សាស្រាវជ្រាវពីវិធីសាស្ត្រប្រើប្រាស់ថ្នាំថ្មីថ្មីដែលទើបតែត្រូវបានផលិតឡើងឲ្យស្របតាមបរិបទពិភពលោកនៅក្នុងពិធីបើកវគ្គបណ្ដុះបណ្ដាលវិជ្ជាជីវៈបន្តលើកទី1ស្ដីអំពីការអនុវត្តល្អក្នុងឱសថស្ថានឱសថគ្លីនិកក្រមសិលធម៌បរិស្ថានកតយុត្តតាក់ទងទៅនឹងឱសថការីរយៈពេល2ថ្ងៃអាយដាមលឹមរតនៈប្រធានសមាគមឱសថការីកម្ពុជាបានលើកឡើងថាការអភិវឌ្ឍខ្លួនឲ្យស្របតាមបរិបទពិភពលោកបច្ចុប្បន្នពិសេសតាក់ទងទៅនឹងអាជីពជាឱសថការីត្រូវស្វែងយល់ឲ្យបានច្បាស់និងស៊ីជម្រៅបន្ថែមទៀតទៅនឹងជំនាញវិជ្ជាជីវៈមួយនេះហើយថាពិភពលោកបានរកឃើញនៅឆ្នាំប្រភេទថ្មីអ្វីខ្លះហើយតើគួររៀននឹងស្រាវជ្រាវពីវិធីប្រើឆ្នាំប្រភេទថ្មីនេះយ៉ាងដូចម្តេចដើម្បីឲ្យមានប្រសិទ្ធភាពទៅលើការព្យាបាលជំងឺដើម្បីឲ្យសមស្របទៅនឹងស្ថានភាពនៅក្នុងប្រទេសកម្ពុជាអាចរំលឹកថាក្រៅអំពីការសិក្សាស្រាវជ្រាវរបស់គំហើញថ្មីថ្មីនៅក្នុងវិជ្ជាជីវៈជាអសតការីនេះអសតការីទាំងអស់ត្រូវតែប្រកបអាជីពមួយនេះឲ្យមានក្រមសីលធម៌វិជ្ជាជីវៈនិងអនុវត្តឲ្យបានត្រឹមត្រូវតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងច្បាប់ជាធរមានជាពិសេសមិនត្រូវលក់អសតមិនមានគុណភាពคล้ายคล้ายនឹងអសតហួសការបរិច្ឆេទប្រើប្រាស់នោះទេព្រោះអសតទាំងនោះវានឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់ប្រជាពលរដ្ឋឬក៏អ្នកប្រើប្រាស់អសតការីផាន់វ៉ាន់អនុប្រធានមន្ទីរសុខាភិបាលនិងជាប្រធានក្រុមប្រឹក្សាគណៈអសតការីខេត្តតាកែវបានដឹងថាដើម្បីឲ្យអសតការីទូទាំងខេត្តតាកែវមានការយល់ដឹងពីការប្រើប្រាស់អសតថ្មីថ្មីស្របតាមបរិបទពិភពលោកដើម្បីលើកកម្ពស់សុខុមាលភាពរបស់ពលរដ្ឋនិងបន្តបើកវគ្គបណ្ដុះបណ្ដាលដល់អសតការីដើម្បីអភិវឌ្ឍវិជ្ជាជីវៈបន្តសម្រាប់អសតការីបង្កើនចំណេះដឹងនិងការសិក្សាពេញមួយជីវិតនៅក្នុងការប្រកបវិជ្ជាជីវៈជាអសតការី។